ក្រឹត្យសមីក្រុមការត្រួតត្រាបារាំងរដ្ឋធម្មនុញ្ញដំបូងរបស់ខ្មែរឆ្នាំ1947បានចែងថាខ្មែរជាអសរនឹងភាសាជាតិក៏ប៉ុន្តែនៅក្នុងការប្រើប្រាស់កិច្ចការរាជការគឺនៅតែនិយមប្រើភាសាបារាំងជាទូទៅនៅឡើយ រហ go ូតដល់សម័យទទួលបានអេចរាជរួចហើយក៏ដោយក្តីក៏ភាសានិងអសោះខ្មែរនៅតែមិនទាន់បានប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុងកិច្ចការរដ្ឋការក្នុងការរៀននិងការបង្រៀននៅតាមសាលានូដែរគេត្រូវរង់ចាំទៅដល់ឆ្នាំ1967គឺប្រហែលជា14-15ឆ្នាំក្រោយសម័យអេចរាជទើបអង្គការខេមរយនិកម្មប្រុសូតឡើង នេះគឺជាអង្គការដែលរៀបចំកម្មវិធីសិក្សាអប់រំជាភាសាជាតិហើយជំរុញលើបឿននៃការប្រើប្រាស់ភាសានិងអសិទ្ធិកម្មអ្នកសិក្សាស្រាវជ្រាវលោកសេងសវណ្ណារានៅសមាគមអសិទ្ធិសិលកម្ពុជាសូមរៀបរាប់ត្រួសៗអំពីស្ថាប័នអង្គការខេមរយេនកាំងបង្កើតឡើងនៅឆ្នាំ1967អង្គការខេមរយេនកាំងគឺជាទីប្រជុំអ្នកប្រាជ្ញ្ប៍ផ្នែកច្បាប់មួយ ដ៏សំខាន់ពាក់ព័ន្ធទៅនឹងការធ្វើជីវតុពនេយកម្មឬផ្នែកនេយកម្មទៅលើវិស័យសិក្សាអប់រំជីវអ្នកសិក្សាស្រាវជ្រាវសេងសវណ្ណារាបញ្ជាក់បន្ថែមពីកិច្ចការសំខាន់សំខាន់របស់អង្គការកាមេរ៉ាយេនកម្មនេះគោលការណ៍នេះបានបង្កើតឲ្យមានគណៈកម្មការជីវច្រើនដើម្បីធ្វើយ៉ាងណាឲ្យមានប្រសិទ្ធភាពនៅក្នុងការបញ្ជាគ្រប់នៅតម្លៃ នឹងទូននីតិនៃអសនិងភាសាខ្មែរឲ្យមានកិត្តិយសប្រាប្រាស់សម្រាប់ការសិក្សាអប់រំនៅក្នុងក្របខ័ណ្ឌនៃប្រទេសកម្ពុជាក្នុងរងនៃអ្នកស្រាវជ្រាវច្រើនអ្នកទូយ៉ាងលោកតៃសវណ្ណរុនជាដើមក៏បានកត់សម្គាល់ដែរថាបើទោះបីជា សមាជិកលើកទី23នៅក្នុងសម័យសង្គមរាជនិយមបានសម្ bracht ឲ្យប្រើភាសាខ្មែរនៅក្នុងវិស័យអប់រំថ្នាក់មជ្ឈុំសិក្សានឹងរដ្ឋបាលទៅហើយក្តីហើយខេមរានិយកម្មដែលជាគម្រងថ្មីនេះទទួលបានការអនុញ្ញាតឲ្យអនុវត្តជាផ្លូវការពីរដ្ឋរួចទៅហើយក្តីក៏ប៉ុន្តែគួរឲ្យកត់សម្គាល់ថានៅមានការរារាំងខាំងខ្ទប់ជុំវិញថ្វិការដ្ឋ ដែលចំណាយទៅលើគម្រោងថ្មីដ៏មានសារៈសំខាន់មួយនេះព័ត៌មានពីលោកខុនសុកជាអ្នកស្រាវជ្រាវនឹងជាអតីតគ្រូបង្រៀននៅវិទ្យាស្ថានចិត្តភាសានិងអរិយធម៌បូព៌ាប្រទេសនៅប្រទេសបារាំងតាមរយៈអត្ថបទស្រាវជ្រាវផ្សាយឆ្នាំ1999គឺបានលើកដង្ហែថាគណៈកម្មាធិការខេមរៈយេនកម្មធ្វើការអស់រយៈពេលដល់ទៅ7ឆ្នាំដល់បានទទួលថាវិការគ្រប់គ្រងច្រើនពីរដ្ឋាភិបាលហើយ មានទីស្តីការដំបងជាបន្ទប់តូចមួយជ្រ وق ក្រោមដំបូលសកលវិទ្យាល័យភូមិមន្ទីរសិល្បៈដែលសាលានេះផ្ទាល់បានផ្ដាល់ជំនួយប្រកបកងដោយមិនគិតថ្លៃហើយជួនសំរិយតុទូកៅអីជាដើមនិងជួយទំនុកបំរងបុគ្គលិករដ្ឋបាលថានទៀតជាសហការីកម្មគឺប្រតិចារលក្ខឆ័នឆៃវ័យសពថ្ងៃជាង80ឆ្នាំ plai ធ្លាប់បានជួយកិច្ចការអង្គការកាមេរ៉ាយនកម្មបានចូលរួមសរសេរអត្ថបទចុះផ្សាយនៅក្នុងព្រឹត្តិបត្រកាមេរ៉ាយនកម្មតាំងតែពីលេខដំបូងមកជាអតីតអ្នកវាយអក្សរលេខបញ្ជូលពីក្ដីថ្មីដែលកាមេរ៉ាយនកម្មបានអនុម័តលោកឆាន់ឆៃបានរំលឹកពីការបង្កើតអង្គការនេះគឺបង្កើតឡើងដោយមានភាពលំបាកខ្លាំងតកមានទី2តកសរសារប្រឹក្សាទេមួយសម្រាប់លេខាធិការមួយណាហើយក្កៃ2ហើយខាងលោកតានេះតក1 ម <cading analogy> <fLE> ានតែតុកមួយនឹងកអីបីទេកអីមួយសរាណ lonta កអីមួយសម្បអូមងបអុកសុងគាត់មានខាងតេតងខាងពាណិជ្ជកម្មខាងតេតងខាងការបោះពុម្ពអីយ៉ាងម៉េចៗហ្នឹងតែប៉ុណ្្នឹងទេហើយកអីមួយទៀតទុងសរៈអភៀវគេមកអគុយបិចស៊ីលូអីអត់មានអីតាមអក្ដារឆ្លឹកអត់មានដែរចូលទៅតើអគុយហ្នឹងចំពោះរសាយប៉ិនទៅទៀតក៏ថាឥឡូវហ្នឹងសារគេទូរស័ព្ទមកឆៃទូរស័ព្ទទូរស័ព្ទហ៎ ចុះឆៃឥឡូវហ្នឹងបានក្អីមួយឈៃតើគេជាមួយសំតើយកក្អីមកអស់គេទៅមកអូបានតុកមួយជិះអញ្ចឹងទៅជាចាត់បាត់បានបានមកឲ្យពេលហ្នឹងហើយដែលសមាជិកនៃផ្នែកវិជាមួយមួយហ្នឹងក៏ចេះចាប់ជួមកហ្នឹងជួមកចាំដល់ក្រោយមកមិនបានមកភៀកធំប្រាក់គឺជារឿងសំខាន់ខ្វះប្រាក់ធ្វើឲ្យកាមេរ៉ាយានកម្មធ្វើដំណើរការទាំងត្រដាប់ត្រដួសនៅឆ្នាំ1972 អគ្គលេខាធិការអង្គការកាមេរ៉ាជនកម្មលោកលិចប្លែងបានបញ្ជាក់ថានៅក្នុងពាន់បានឆ្នាំនៃការបង្កើតដំបូងដំបងឡើយអតីតប្រមុខរដ្ឋខ្មែរនៅក្នុងចំនួននោះយល់ស្របឲ្យបង្កើតកាមេរ៉ាជនកម្មតែបំបិតមជ្ឈបាយគ្រប់ជ្រក្រអដែលបានបញ្ជាក់ហើយបញ្ជាក់ទៀតថាធ្វើកាមេរ៉ាជនកម្មក៏ធ្វើតិចចកុំឲ្យតែប៉ះពាល់ថាវិការជាតិដូច្នេះហើយគឺខ្វះមជ្ឈបាយសមាជិកម្នាក់ៗត្រូវខំជោគខំចាវទៅតាមលក្ខភាពដែលខ្លួនមាន បងប្រុសលោកលុចផ្លែងអក្សរលិខាធិការកាមេរ៉ាយានកម្មគឺលោកលុចឆាន់ឆៃដែលបានធ្វើការជាមួយបងប្រុសបានរំលឹកឡើងពីកម្លាំងធនធានធាវីការគឺថាកាមេរ៉ាយានកម្មពុំមានជំនួយដាច់ដល់ណាយណាឡើយសម្រាប់ធ្វើកិច្ចការងារនេះ គឺមានតែរបបគ្រូបង្រៀនឬក៏បុគ្គលិកមកពីស្ថាប័នណាគឺត្រូវបើកប្រាក់ខែនៅកន្លែងនោះដដាលទោះបីជាយ៉ាងនេះក្ដីម្នាក់ម្នាក់គឺនៅតែបន្តស្វារដីធ្វើការដើម្បីខែរយៈជនកម្មអធាវការនឹងបុគ្គលិកទាំងប្រមាណនឹងយកចេញមកពីกระทรวงអប់រំជាតិទាំងអស់ពួកដែលធ្វើការទាំងប្រមាណនឹងទទួលប្រៀននៅកន្លែងណាគឺត្រូវបើកប្រាក់ខែនៅកន្លែងពីដើមមែនតាមស្រួលណា ការអនុវត្តបែបហ្នឹង២ឆ្នាំណាដល់ចាប់ពីតាំងពីឆ្នាំ197មកដូចជាដល់73ហ្នឹងក៏ថាពេលនោះបងប្អូនក៏ចេញមកសប៥ហ្នឹងពេលនោះចាក់ធ្វើអស់បានដល់ដល់ថ្នាក់មហាវិទ្យាល័យហ่ะការតាំងតែងខាងថ្នាក់នេះទំនោរជាជាប់ពាក់ព័ន្ធទៅនឹងរឿងនយោបាយខ្លះខ្លះត្បិតថាគ្រូគ្រូនិងបញ្ញវន្តមួយក្រុមតូចដែលស្និទ្ធនឹងថាមរយៈយានកម្មគឺជាអ្នកដែលមាននិយមនៅនេការនយោបាយផ្សេងទុបិញអាណាកដីនៅឆ្នាំ1969 អង្គការខេមរយានកម្មបានជិញភាសាយិឆណានុក្រមពីបច្ចេកទេសបារាំងខ្មែរលោកហងធនហ៍ការចំនួននោះជាប្រធានគណៈកម្មការចន្ទ្រៃនៃអង្គការខេមរយានកម្មសម្រាប់ការសិក្សាបានបច្ចៈថាវិឆណានុក្រមពីបច្ចេកទេសបារាំងខ្មែរភាសាក្រោមជំនួយបរិជ្ជឧបធមទីសំណាក់ប្រសាអង់គរជាតិទាំងពីរអង្គគឺព្រះអង្គជួនណាតនិងព្រះអង្គហូតាត ត yes. ាមសៀវភៅអនុក្រមនេះប្រម ocou ចងក្រងសមត្ថផលពាក្យសម្រាប់ហើយនៅឆ្នាំទី1មានពាក្យបច្ចេកទេសដល់ចំនួន6036ពាក្យការរៀបចំការងារទូទៅវិញគឺគណៈកម្មការមានជំនាញនីមួយៗផ្សេងផ្សេងគ្នានៅពេលដែលអនុម័តពាក្យពេចផ្សេងផ្សេងគឺចាំបាច់តែត្រូវពិគ្រោះសាស្រមយបល់សម្រាប់ជាចុងក្រោយជាមួយនឹងសម្ដេចសង្គ្រីតទាំងពីរគណៈខាងទៀតដោយឡែកនៅក្នុងការបង្កើតពាក្យ នឹងការប្រែពាក្យពិច្ចពីភាសាបរទេសមកជាភាសាខ្មែរអង្ការខេមរៈយិនកម្មមានគោលការណ៍យ៉ាងហោចបីយ៉ាងអ្នកស្រាវជ្រាវលោកសេងសវណ្ណារាបញ្ជាក់បីចំណុចទាំងនេះដើម្បីបង្កើតឬប្រែពាក្យខ្មែរបានអង្ការខេមរៈយិនកម្មរំលែងបានប្រកាន់យ៉ាងខ្ជាប់ជួននូវគោលការណ៍សំខាន់ៗចំនួន3ទី1ប្រែឬបង្កើតពាក្យតាមមូលដ្ឋានផ្នែកផ្លូវសាស្ត្រទី2កាលបារုပ်ពាក្យក្នុងប្រពន្ធ ទី1នេះពំបានយើងត្រូវងាកទៅរកពាក្យបាលីស anskrit ងាយងាយខ្លះយកមកបំពុះវិញទី3ពាក្យបច្ចេកទេសអន្តរជាតិដែលមានការទទួលស្គាល់ជាទូទៅត្រូវរក្សាទុកណោះដែរចੰ 3នេះជារបៀបជាបែបបទជាកូដការត្រូវដាក់ចេញដោយអង្ការខណ្ឌជំនាញកម្មទៅភាសាខ្មែរអាចមានដំណើរវិវត្តទៅមុខដោយពុំធ្លាតចាក់ពីកង្វល់ភាសាជាតិខ្មែរខ្លាំងពេកនោះទេ ច <cjadi> ំពោះពាក្យដែលបានបង្កើតចេញមកហើយគឺមានពាក្យមួយចំនួនខ្លះហាក់នៅតែលំបាកប្រើក៏មានដែរលោកសេងសវណ្ណរាការទំនោរទៅរកការប្រែប្រាស់ពាក្យនៃភាសាបរទេសនៅក្នុងវិស័យសិក្សាអាត្មារមែងអាចធ្វើឲ្យបញ្ហាចោតនៅតែមានសម្រាប់វឌ្ឍនភាពនៃភាសាជាតិខ្មែរដូច្នេះប៉ាត់ណាស់ពាក្យបង្កើតថ្មីតែងតែមានសក្តីខ្លាំងខ្លះទាស់ចិត្តពីសំណាក់អ្នកប្រែប្រាស់ ប៉ុន្តែអ្វីបើមានលក្ខណៈនេះក៏ពិតមែនតែប្រសិនបើយើងរួមគ្នាប្រែជារៀងរាល់ថ្ងៃយូរយូរទៅពាក្យទាំង lain នេះអាចវិវត្តពីពាក្យពិបាកត្រើទៅជាពាក្យងាយស្រួលប្រែនៅក្នុងប្រព័ន្ធនៃភាសាខ្មែរពុំខានឡើយនៅសម័យសាធារណរដ្ឋខ្មែរក្រារដែរខ្មែរสนិទ្ធនឹងសហរដ្ឋអាមេរិកខាងគឺក្រសួងសិស្សាធិការជាតិបានប្រកាសចំហការប្រើភាសាខ្មែរជាគោល តាមរយៈលិខិតជូនដំណឹងជាហត្ថលេខាដោយអនុរដ្ឋលេខាធិការប៉ាន់ឡូវនៅខែមីនាឆ្នាំ1972ក្រសួងអប់រំជាតិនិងបព្វធောបានសម្ដែងឲ្យមន្ត្រីជំនុសក្របអវត្តគ្រប់និយុកដ្ឋាននិងគ្រប់សាកលវិទ្យាល័យទាំងអស់ត្រូវតែប្រើភាសាខ្មែរជាដាច់ខាតលើកលែងតែក្នុងករណីតពតងជាមួយនឹងអង្គការបរទេសបន្តពីនេះ នៅក្នុងខែតុលាឆ្នាំ1972ដដែលរដ្ឋសភីជាតិបានបញ្ជារដ្ឋាភិបាលចាត់វិធានការចាំបាច់និងរុះរានបំផុតឲ្យប្រោរពិសាជាតិទាំងក្នុងអង្ការរដ្ឋក្នុងវិស័យចំនួននិងគ្រប់សកម្មភាពទាំងអស់នៅក្នុងស្រុក